ជនជាតិអ៊ុយក្រែនចាប់ផ្ដើមផលិតមីស៊ីលបាញ់ស្ទាក់មីស៊ីលថ្លៃថ្លៃរបស់ពូទីនស្របពេលសង្គ្រាមរបស់លោកប្រធានាធិបតីវ្លាឌីមៀរពូទីនបានបន្តអូសបន្លាយអស់រយៈពេលជាង1ឆ្នាំមកហើយដែលបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសអ៊ុយក្រែនមានទំហំខូចខាតកិច្ចជាទឹកប្រាក់អស់រាប់រយពាន់លានដុល្លារនិងបានសម្លាប់មនុស្សអស់រាប់សែនអ្នកនោះមកក្រុមអ្នកសមាជិករបស់ប្រទេសអឺរ៉ុបខាងកើតមួយនេះកំពុងតែបង្កើតមីស៊ីលមានតម្លៃថោកថោកសម្រាប់វាយកំទេចប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីបណ្ដាញទូរទស្សន៍បារាំង France 24បានចេញផ្សាយកាលពីថ្ងៃអាទិត្យទី30ខែកក្កដាថាក្រុមអ្នកច្នៃប្រឌិតអ៊ុយក្រែនបានបង្កើតមីស៊ីលមានតម្លៃថោកដោយពួកគេសង្ឃឹមថាអាចបង្ក្រាបទៅលើប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដូច្នេះរ៉ុកែតបំពាក់ដោយក្បាលគ្រាប់ទំនងជាអាចទៅដល់គោលដៅរបស់ពួកគេក្រុមអ្នកបង្កើតមីស៊ីលទាំងនេះជាអ្នកស្ម័គ្រចិត្តប៉ុន្តែពួកគេធ្វើការងារលើអ្នកស្ម័គ្រចិត្តដែលបានផលិតកាំភ្លើងត្បាល់រាប់រយគ្រាប់រួចហើយលោកសឺហ៊ីជាអ្នកស្ម័គ្រចិត្តមួយរូបបានបញ្យល់ថាគ្រាប់រ៉ុកកែតបំពាក់ក្បាលគ្រាប់និងប្រើប្រាស់ជាមួយគ្រឿងអេឡិចត្រូនិកមានតម្លៃថ្លៃដូច្នេះមីស៊ីលទាំងនោះអាចនឹងបាញ់ចំគោលដៅយ៉ាងជាក់លាក់ប៉ុន្តែមីស៊ីលរាប់ពាន់គ្រាប់នឹងនៅតែមានតម្លៃថោកខ្លាំងបំផុតយើងចង់គ្របដណ្ដប់ទៅលើប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដើម្បីធ្វើឲ្យគ្រាប់រ៉ុកកែតវាយប្រហាររបស់យើងអាចវាយប្រហារទៅលើគោលដៅរបស់សត្រូវជាមួយគ្នានេះក្រុមអ្នកស្ម័គ្រចិត្តមកពីទីកន្លែងផ្សេងផ្សេងទៀតនៅក្នុងប្រទេសអ៊ុយក្រែនបានមើលឃើញនឹងការបង្ហាញមីស៊ីលទាំងនេះធ្វើឲ្យពួកគេចាប់អារម្មណ៍ចង់ជួយបង្កើតអាវុធនេះឡើងនៅក្នុងទីតាំងជាច្រើនកន្លែងផ្សេងផ្សេងទៀតលោកយូលីជាអ្នកស្ម័គ្រចិត្តមកពីទីក្រុងគៀវមួយរូបបានអះអាងថាខ្ញុំសប្បាយចិត្តណាស់ព្រោះផលិតកម្មប្រភេទនេះកំពុងតែអភិវឌ្ឍនៅក្នុងប្រទេសអ៊ុយក្រែនខ្ញុំជឿចិត្តអំពីរបៀបគ្រឿងសពីវុធទាំងនេះត្រូវបានរចនាឡើងសម្រាប់កងទ័ពធ្វើប្រតិបត្តិការកាន់តែឆ្ងាយឃ្លាតចេញពីសមរភូមិជួរមុខ